សួស្តីនិស្សិតបេតទាំងអស់គ្នាជាពិសេសគឺនិស្សិតបេតឆ្នាំទី1ទី2ហើយនិងទី3ថ្ងៃនេះយើងមានប្រធានបទមួយដែលតាក់ទងជាមួយនឹងពាក្យបច្ចេកទេសបេតដែលយើងលើកនោះគឺ យើងខ្ញុំនឹងធ្វើការលើកឧទាហរណ៍នៅពាក្យមួយចំនួនដូចតទៅអេប៉ាតិតូមីមានន័យថាខ្មែរយើងថាកាត់ថ្លើមចោលវាកាត់ឡើងពីការផ្សំនៃអេប៉ាតូជាមួយនឹងអេកតូមីដែលអេប៉ាតូនោះយើងនិយាយយើងបកខ្មែរថាថ្លើមតែអេកតូមីគឺការកាត់ចោលអញ្ចឹងសរុបមកវិញអេប៉ាតិតូមីមានន័យថាការកាត់ថ្លើមចោលឧទាហរណ៍ទី 2 gastrectomy đại dương tha ca cắt sụn đòn cho họ ta quạt maharit sụn đòn chẳng hiện nưng cứ pra lo men tén cứ mastectomy đại ca cắt tranh pí masto bố cho mình là ectomy masto miền này tha sụn đòn ectomy miền ca cắt chảo chẳng mastectomy miền này tha ca cắt sụn đòn chảo ưu thì họ thì bảy ai ưu thì họ thì buồn nó cứ appendicectomy đại dương tha ca cắt phổ biến cái này chảo bá ការកាត់ពោះវៀនខ្នែងចោលនេះគឺការផ្សំចេញពីពាក្យពីម៉ាត់គឺអប៉ង់ឌីសបូកជាមួយនឹងអេកតូមីអប៉ង់ឌីសយើងដឹងហើយថាជាខ្នែងពោះវៀនដូច្នោះអេកតូមីគឺការកាត់ចោលអញ្ចឹងវាបង្កើតបានជាអប៉ង់ឌីសេកតូមីដែលយើងថាការកាត់ខ្នែងពោះវៀនចោលហើយឧទាហរណ៍ទី 5 នេះគឺជាពាក្យដែលប្រើសម្រាប់បុរសតែម្ដងដែលយើងអេកតូមីគឺការកាត់លឹងចោលការកាត់លឹងចោលនេះមានន័យ ការកាត់ចេញពីពាក្យពីម៉ាត់ពេណូបូកជាមួយនឹងអេកតូមីពេណូបោះថាលឹងអេកតូមីគឺការកាត់ចោលដូច្នោះវាផ្សំបង្កើតបានជាពេណិកតូមីគឺការកាត់លឹងចោលឧទាហរណ៍ថាក្នុងករណីដែលគាត់មហារីកលឹងតែម្ដងដូច្នោះដល់ដំណាក់កាលដែលយើងថាដើម្បីការពារកោសិកាមហារីកនេះມັນឲ្យមេតាស្តាគឺការសាយភាយទៅកន្លែងផ្សេងគឺយើងត្រូវតែធ្វើការកាត់លឹងចោលដែលយើងប្រើពាក្យបច្ចេកទេសមួយនេះគឺពេណិកតូមី បាទសូមអរគុណចំពោះការចំណាយពេលទស្សនាខ្ញុំណៃពេលដែលមានតម្លៃក្នុងការទស្សនាវីដេអូឃ្លីបនេះគោលបំណងគឺសម្រួលដល់និស្សិតពេទ្យឆ្នាំទី 1 ទី 2និងទី 3